ជំរាបសួរដល់សិស្សអ៊ីហ្វទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នានៅក្នុងសប្តាហ៍នេះអរគុណព្រះអង្គមែនទែនសម្រាប់អឺសុខភាពសុវត្ថិភាពទាំងអស់គ្នាផងដែរចាអញ្ចឹងនៅក្នុងថ្ងៃនេះដែរក៏មានមេរៀនអឺនៅក្នុង Unit 12ដែលមេរៀនហ្នឹងគឺនិយាយនៅក្នុង lesson B ដែលនិយាយទាក់ទងពី asking about preference ហើយនិង reminding someone of something. ចឹងសម្រាប់ asking about preference នេះគឺចង់ឲ្យអ្នកនរគ្នាដឹងថាគឺជាឃ្លាឬក៏ប្រយោគសំណួរដែលយើងសួរទៅកាន់បុគ្គលម្នាក់ទៀតថាទាក់ទងពីជំរឿនដែលគាត់ចង់បានឬក៏ជំរឿនដែលគាត់ចូលចិត្តអញ្ចឹងទៅចាចំណែក reminding someone of something នេះគឺជាយើងដដែលដែលយើងនឹងរំលឹកនរណាម្នាក់ឲ្យគាត់ចងចាំពីអីមួយចឹងទៅកុំឲ្យគាត់ភ្លេចអញ្ចឹងណាឧទាហរណ៍ដូចថាអឺគេដូចម៉ាក់ចឹងណាម៉ាក់ប្រាប់កូនថាកូនកុំភ្លេចបិទភ្លើងនៅពេលដែលចេញពីបន្ទប់ឬក៏ចេញពីផ្ទះអីចឹងទៅចាអញ្ចឹងគឺយើងក្រើនរំលឹកបែបហ្នឹងអញ្ចឹងសម្រាប់ជនជាតិយើងពីច្រើនយើងតែនិយាយថាកុំភ្លេចថាកុំភ្លេចបិទភ្លើងមុនចេញពីផ្ទះឬក៏កុំភ្លេចអឺយកសោម៉ូតូផងពេលចេញដំណើរអីចឹងទៅចាអញ្ចឹងនេះគឺជាភាសាខ្មែរចុះភាសាអង់គ្លេសយើងនិយាយបែបណាចាអញ្ចឹងអ្នកគ្រូឧទាហរណ៍តែម្ដងទៅព្រោះនៅក្នុងនេះក៏អ្នកគ្រូជ្រើសរើសរកប្រយោគទី1ហ្នឹងយកមកឧទាហរណ៍ដូចគ្នាអញ្ចឹងឧទាហរណ៍ថាបុគ្គល A គាត់ជាអ្នកទទួលភ្ញៀវទៅទៅហើយបុគ្គល B គឺគាត់គឺជាភ្ញៀវឬក៏អតិថិជនដែលនឹងមកសួរនាំទាក់ទងជាមួយនឹងការជួលបន្ទប់ឬក៏អីចឹងទៅអញ្ចឹងសម្រាប់ asking about preference ហ្នឹងវាមានគ្រូបានប្រាប់អញ្ចឹងគឺជាសំណួរអញ្ចឹងសំណួរហ្នឹងណាគេនិយាយគឺអ្នកទទួលភ្ញៀវដែលជាបុគ្គល A ហ្នឹងគាត់សួរទៅកាន់បុគ្គល B ចាអញ្ចឹងអ្នកនរគ្នាអាចមើលបានអញ្ចឹងអ្នកនរគ្នាអាចប្រើ3ដូចគ្នាតោះចង់ប្រើ would you like ក៏បាន would you prefer ចុចចុចចុច or អីចឹងទៅចាឬក៏ would you rather have ចុចចុច or អីចឹងទៅអញ្ចឹងនេះគឺជាអីដែលចំណុចទី1ដែលគ្រូបានបំពេញឲ្យអញ្ចឹងគាត់ថាមានមតិជនឬក៏ភ្ញៀវមកអញ្ចឹងខាងបុគ្គល A ហ្នឹងគាត់សួរថាសួរទៅលើបុគ្គល B ហ្នឹងគឺសួរថា "Would you like a single room or a double room?" ចាអញ្ចឹងបានន័យថាគាត់ចូលចិត្តអឺបន្ទប់មួយអឺខែមួយឬក៏បន្ទប់មួយខែពីរអញ្ចឹងទៅចាអញ្ចឹងក្នុងសំណួរហ្នឹងគឺគាត់បានន័យថាភ្ញៀវគាត់ឆ្លើយទៅដល់មកវិញហើយអញ្ចឹងគឺចូលទៅកាន់ about preference របស់យើងនេះ asking about preference ចានេះគឺជារបៀបដែលយើងសួរអញ្ចឹងមិនថាយើងសួរទៅលើ single room ក៏ double room វាឲ្យតែមានអីដែលជាជំរឿសម្រាប់អ្នកផ្សេងចាហើយឬក៏របៀបរបស់ញ៉ាំក៏បានដែរថាគាត់ចូលចិត្ត ice cream ឬក៏គាត់ចូលចិត្ត candy អញ្ចឹងមានជំរឿសម្រាប់គាត់ហើយមួយទៀតអឺបងប្អូនចង់ប្រើមួយណាក៏បានដែរសម្រាប់លោកគ្រូដែលគ្រូគិតថាអ្នកនរគ្នាប្រកាសជាប្រើប្រយោគទី1ដែរតែទៅជាមួយនឹង would you like ពុំងាយស្រួលចាំមែនអត់ចាអញ្ចឹងនៅពេលដែលយើងបាននិយាយឆ្លើយឆ្លងមួយគាត់ហើយចាភ្ញៀវឬក៏អ្នកទទួលភ្ញៀវនឹងហើយនឹងភ្ញៀវនឹងគឺបាននិយាយថាគាត់ជ្រើសរើសអីហើយអស់ហើយអញ្ចឹងគឺយើងបានប្រាប់លេខបន្ទប់ឬក៏អីហើយអស់អញ្ចឹងបងប្អូនគ្នាអញ្ចឹងខាងអឺអ្នកទទួលភ្ញៀវក៏គាត់បញ្ជាក់ចាបានន័យថាបញ្ជាក់ទៅលើបុគ្គល B ដែលជាអតិថិជនហ្នឹងណាអញ្ចឹងយើងតកតងការបញ្ជាក់ហ្នឹងគឺយើងចូលទៅក្នុង reminding someone of something អញ្ចឹងគឺយើងរំលឹកអ្នកណាម្នាក់ទៅលើរឿងអីមួយដូចឃ្លានេះអញ្ចឹងអ្នកគូដាក់ថា "Remember to leave your key at the front of desk when you go out." អញ្ចឹងខ្ញុំចង់ប្រាប់ថាបើសិនបើអឺក៏មានអ្នកក៏គេថាកុំភ្លេចនៅពេលដែលលោកចេញពីបន្ទប់ទុកកូនសោនៅកន្លែងតុចឹងទៅចាអញ្ចឹងមុនពេលដែលគាត់ចេញពីបន្ទប់ចាអញ្ចឹងសម្រាប់ជនជាតិយើងគឺពីច្រើនយើងអត់សូវប្រើ remember ទេដោយសារពាក្យរបស់យើងជាច្រើនថា កុំភ្លេចណាអញ្ចឹងយើងប្រើ don't forget ច្រើនជាងចាតែសម្រាប់អ្នកគ្រូមួយណាក៏ល្អដែរឲ្យតែអ្នកគ្នាចងចាំឲ្យប្រើដែរចាចឹងអត្ថន័យទី1ណា don't forget to ក៏បាន let me remind you to ក៏បានដែរចាគឺ គឺកុំភ្លេចកុំចាំអីដែលខ្ញុំប្រាប់អត់ឬក៏ចឹងទៅចាអញ្ចឹងនៅពេលដែលមានតែគេចង់បញ្ជាក់មានតែថាយើងចង់បញ្ជាក់គេពីអីមួយអ្នកនរកុំភ្លេចប្រើអត់ហ្នឹងហើយបើសិនជាចង់ឲ្យគេមានជំរឿនទៅលើអីដែលគេស្រឡាញ់អីមួយអ្នកនរកុំភ្លេចប្រើឃ្លាឬក៏ប្រយោគសំណួរនេះមកចាចាសម្រាប់មានអ្នកគ្រូគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការចូលរួមយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតចាអរគុណច្រើនសូមប្រាប់